Hello everyone បាទសួស្តីអ្នកទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតយកមកចែករំលែកអ្នកទាំងអស់គ្នាមេរៀនរបស់យើងថ្ងៃនេះនឹងមើលទៅលើការរៀនពាក្យតាក់ទងទៅនឹងការ shopping បាទការទិញអីវ៉ាន់អូខេអញ្ចឹងខ្ញុំនឹងធ្វើការបកប្រែជាភាសាខ្មែរឲ្យអ្នកទាំងអស់គ្នាដែរបាទអញ្ចឹងពាក្យមួយខ្ញុំនឹងធ្វើការអានចំនួន3ដងដើម្បីអ្នកទាំងអស់គ្នាស្ដាប់ទៅលើការបញ្ចេញសំឡេងហើយនឹងពាក្យមួយមានប្រមាណព្យាង្គអញ្ចឹងងាយស្រួលនៅក្នុងការថាតាមខ្ញុំបាទតើយើងចូលទៅពាក្យទី1តែម្ដងបាទអញ្ចឹងមេរៀននេះយើងបែងចែកជា2ក្នុងការទិញអីវ៉ាន់ទី1គឺទិញអីវ៉ាន់ក្នុងហាងផ្ទាល់ហើយទី2គឺទិញនៅតាមអនឡាញបាទអញ្ចឹងយើងមើលពាក្យដែលតាក់ទងនឹងការទិញអីវ៉ាន់ក្នុងហាងផ្ទាល់បាទ in a shop or store បាទអញ្ចឹងបែបBritish យើងគេប្រើ shop ហើយពេលបែបអាមេរិកគេប្រើ store បាទអញ្ចឹងប្រើមួយណាក៏បានដែរ shop store អូខេអ្នកគ្នាមើលរូបភាពនេះទៅហើយប្រហែលជាបានស្គាល់ហើយនៅក្នុងភាសាខ្មែរយើងហៅថាបន្ទប់បដូរខោអាវបាទជាធម្មតាពេលយើងទៅទិញខោអាវអញ្ចឹងគេមានកន្លែងបដូរខោអាវសាកឡូខោអាវមើលបាទអញ្ចឹងបន្ទប់ហ្នឹងយើងហៅថា changing room អូខេអញ្ចឹងបន្ទាប់មកទៀតខ្ញុំមានឧទាហរណ៍មួយដែរសម្រាប់ពាក្យ changing room នេះ The changing room is over there The changing room is over there បាទអញ្ចឹងបានន័យថាបន្ទប់បដូរខោអាវគឺនៅទីនោះបាទអញ្ចឹងអ្នកលក់គាត់ប្រាប់បាទបន្ទាប់មកទៀតយើងមានពាក្យមួយទៀតយើងអានថា check out បាទគឺប្រែថាគិតលុយបាទគិតលុយនេះគឺគិតលុយកន្លែងទិញអីវ៉ាន់កន្លែងផ្សារកន្លែងអីណាបាទកាលណាយើងបានរើសទំនិញអស់ហើយយើងយកទៅកន្លែង check out បានតែយើងយកទៅកន្លែងគិតលុយអូខេបាទបន្ទាប់មកទៀតអ្នកគ្នាឃើញសញ្ញាព្រួញពណ៌លឿងនេះទេគឺចង្អុលទៅស្ត្រីម្នាក់នេះបាទអញ្ចឹងគាត់គឺជាអតិថិជនបាទអញ្ចឹងភាសាអង់គ្លេសយើងហៅថា customer អូខេហ្នឹងហើយតបមកទៀតយើងមានកដាស់នេះនៅពេលដែលយើងទិញអីវ៉ាន់ទៅយើងបានកដាស់នេះមករាយពីទំនិញដែលយើងទិញហើយនឹងតម្លៃបាទហើយនឹងចំនួនសរុបអញ្ចឹងកដាស់នេះយើងហៅថាបង្កាន់ដៃបង្កាន់ដៃឬក៏វិក័យប័ត្របាទអញ្ចឹងយើងហៅថា receipt អូខេហ្នឹងហើយអញ្ចឹងសម្រាប់អ្នកដែលធ្វើការនៅក្នុងហាងដូចជាអ្នកដែលរៀបចំអីវ៉ាន់នៅក្នុងហាងជាអ្នកទទួលភ្ញៀវណែនាំរបស់ណាឲ្យភ្ញៀវអញ្ចឹងយើងឲ្យឈ្មោះគាត់ថាជាជំនួយការហាងបាទជំនួយការហាងនៅក្នុងអង់គ្លេសយើងហៅថា shop assistant បាទ shop assistant បាទ shop ហ្នឹងគឺហាង assistant គឺជាជំនួយការបាទដល់ពេល shop assistant ជំនួយការហាងអូខេបាទពាក្យបន្ទាប់របស់យើងអ្នកគ្នាមើលនៅរូបភាពហ្នឹងគាត់មានអីវ៉ាន់សពីងសពងនៅពេលដែលគាត់ទិញទៅស្រាប់តែមិនល្មមឬក៏ខុសសាយខុសពណ៌អីអញ្ចឹងគាត់យកមកវិញគាត់យកមកហាងវិញដើម្បីបដូរយកទំនិញផ្សេងអាហ្នឹងយើងហៅថាយករបស់ទៅបដូរបាទអញ្ចឹងគេហៅវាជាប្រភេទ clear មិនមែនពាក្យទេបាទអញ្ចឹង take something back អូខេ take something back បាទបានថាយករបស់យកទំនិញដែលបានទិញហ្នឹងយកទៅ
vô từ vinh và vô từ bờ đồ vô lối rồi gặp đồ vô tụm mình xem tôi mà tiết dương miên rụp hiểm này cật trọ du đại dương can đã tinh nhà ván chia về xe nó không xa tụm nợ và chẳng dân hao tha basket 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 ok cật trọ sầm đạp tinh nhà ván anh nâng cật trọ đá bàn tay dân ở du thì vì chỉประเภท rung và ประเภท rung cái miền biển mùi tiết cái hao tha trolley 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 và rồi tê rung về tây nhà văn và hai phần tô một tiết cứ nó pe đã dân lô sầm lệ bằng pẹ pe đã dân tự tính dân tra ca lô sầm lệ bằng pẹ và ca lô sầm lệ bằng pẹ nắng cái miền clear mỗi hai tháng try something on và try something on try something on và cứ lô sầm lệ bằng pẹ ok bà nó pe đặt dân tinh sầm lệ bằng pẹ dân lô tới vì ọt là mồm á bà vì tôi chról rư có thom chról bà chẳng hạn nó dân miền pẹ mùi thà fit fit bà fit nó dân pra thà là mồm và pe mình là mồm cứ doesn't fit doesn't fit doesn't fit bà mình là mồm ok là pe fit là mồm mình là mồm doesn't fit ok chẳng về tiện tôn nâng sai về tiện tôn nâng tui pe thom pe mà là pe dương lâu sầm lệ bằng pe đôi khía sầm lệ bằng pe là dương tinh máu dương slia tới vía xóm rư co mình xóm và vía xóm ta tam vây rư co ta tamสถานភាពយើងឬអត់ឧទាហរណ៍ថាគាត់ម្នាក់នេះគាត់មានតៃពោះបាទហើយគាត់ស្រាប់តែគាត់ស្លៀកខកបយលង្រឹបហើយពាក់អាវប្រភេទអញ្ចេះអញ្ចឹងមើលទៅគឺអត់សមទេបាទអញ្ចឹងពាក្យថាសមនោះនៅក្នុងភាសាអង់គ្លេសយើងហៅថា suit suit បាទ suit យើងប្រើថាសមដល់ពេលមិនសមគឺ doesn't suit yeah it doesn't suit her អញ្ចឹងបានតែវាមិនសមនឹងនាងទេអូខេបាទអញ្ចឹងយើងចូលទៅមួយភាគទៀតមួយវគ្គទៀតតើតើនឹងការទិញអីវ៉ាន់ដែរប៉ុន្តែមិនមែនទិញតាមហាងទេគឺទិញអនឡាញបាទ shopping online shopping online បាទការទិញអីវ៉ាន់តាមអនឡាញអូខេអញ្ចឹងមុនដំបូងមុននឹងយើងអាចទិញអីវ៉ាន់តាមអនឡាញតាម website ឬក៏តាមគេហទំព័រអីផ្សេងៗយើងត្រូវមាន account អូខេអញ្ចឹង account ហ្នឹងគឺជាគណនីបាទគណនីរបស់យើងអញ្ចឹងយើងអានដល់គ្នា account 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 បាទគឺជាគណនីរបស់យើងដូចជា Facebook account គណនី Facebook ក៏យើងប្រើពាក្យ account ដែរបាទគណនី Instagram account បាទយើងប្រើពាក្យ account ដូចគ្នាសម្បីតែនៅក្នុងធនាគារក៏យើងប្រើ account ដែរបាទ account ធនាគារអូខេគណនីធនាគារហើយបន្តមកទៀតយើងមាន clear នេះជា clear ដល់ពេល account វាជាគណនីដល់ពេល create យើងប្រែថាបង្កើត create អូខេ create an account create an account បង្កើតគណនីបាទបង្កើតគណនីតែយើងចេះបង្កើតគណនីហើយនៅអូខេបន្តមកទៀតយើងមានយើងមើលរូបភាពនេះទៅការបង់ប្រាក់ការបង់ប្រាក់នេះជាការបង់នៅពេលដែលយើងទិញទំនិញគេឲ្យទំនិញមកយើងហើយយើងបង់ប្រាក់ទៅគេអញ្ចឹងយើងហៅថា payment អូខេ payment យើងប្រើថាការបង់ប្រាក់បាទបន្តមកទៀតយើងមានព័ត៌មានលម្អិតអំពីការបង់ប្រាក់បាទព័ត៌មានលម្អិតអំពីការបង់ប្រាក់យើងហៅថា payment details បាទអញ្ចឹងវាតកតងទៅនឹងការលេខ account ធនាគាររបស់យើងដែលយើងត្រូវបញ្ចូលដើម្បីធ្វើការបង់ប្រាក់ឲ្យគេបាទអាហ្នឹងហើយយើងហៅថាព័ត៌មានលម្អិតអំពីការបង់ប្រាក់បាទអញ្ចឹងយើងអានម្ដងទៀត
payment details payment details បាទហើយពាក្យបន្តមកទៀតយើងមាននៅពេលដែលយើងទិញគឺយើងរើសអីវ៉ាន់ហើយយើងក៏ដំណើរការទៅកាន់ការបង់ប្រាក់បាទអញ្ចឹងអានេះបន្ទាប់ពីយើងរើសអីវ៉ាន់យើងចុចលើអីវ៉ាន់អស់ហើយបានយើងដំណើរការទៅការបង់ប្រាក់ហ្នឹងគឺយើងមាន clear មួយយើងហៅថា proceed to check out proceed to check out proceed to check out បាទ proceed ហ្នឹងប្រែថាដំណើរការដំណើរការទៅកាន់ការបង់ប្រាក់អញ្ចឹងតើដល់យើងចុច proceed to check out ហ្នឹងបានចាប់ផ្ដើមវាកាត់លុយពីយើង website ហ្នឹងវាកាត់លុយពីយើងទៅវាចាប់ផ្ដើមវេចខ្ចប់ទំនិញនឹងឲ្យយើងបាទនៅពេលដែលយើងទិញអីវ៉ាន់គេមានការដឹកជញ្ជូនបាទអញ្ចឹងការដឹកជញ្ជូនយើងហៅថា delivery បាទយើងប្រើថាការដឹកជញ្ជូនអូខេហើយបន្ទាប់មកទៀតយើងមានអាសយដ្ឋានដែលត្រូវដឹកជញ្ជូនទៅណាបាទអញ្ចឹងដឹកជញ្ជូនទៅណាទៅខេត្តណាប្រទេសណាហើយតំបន់ណាអញ្ចឹងយើងហៅថា delivery address បាទអញ្ចឹងមានន័យថាអាសយដ្ឋានដែលត្រូវដឹកជញ្ជូនអីវ៉ាន់ហ្នឹងទៅឲ្យបាទនៅពេលដែលយើងទិញជាពិសេសសម្លៀកបំពាក់យើងតែងតែមានទំហំបាទអញ្ចឹងទំហំហ្នឹងយើងហៅថា size បាទគឺទំហំមានទំហំS M L XL អីចឹងទៅបាទដល់ពេល S ហ្នឹង small M ហ្នឹង medium គឺមធ្យមបាទដល់ពេល L ហ្នឹង large ហ្នឹងគឺទំហំធំបាទដល់ពេល XL គឺ extra large បានន័យថាទំហំកាន់តែធំហើយមួយទៀត XXL គឺកាន់តែធំជាង XL នឹងទៀតបាទហ្នឹងហើយហើយបន្ទាប់មកទៀតយើងមានយើងហៅថា item នេះវាជានៃទូទៅយើងហៅថាទំនិញបាទដូចជានៅក្នុង website អញ្ចឹងវាមានទំនិញច្រើនអញ្ចឹងបានន័យថាមាន item ច្រើនហ្នឹងហើយអញ្ចឹងយើងរើសទៅយើងคลิกលើអាណាក៏คลิกទៅបាទ item យើងប្រើថាទំនិញអូខេ item អញ្ចឹងបន្ទាប់មកទៀតពេលដែលយើងចង់ចុចទៅលើទំនិញនោះយើងហៅថាយើងប្រើ clear ថា click on the item បាទចុចលើទំនិញបានន័យថាយើងចុចជ្រើសរើសលើវាណាបន្ទាប់ពីយើងពេញចិត្តវាហើយយើងចុចទៅបាទហើយមួយនេះគឺគេហៅថាគេហទំព័របាទអញ្ចឹងយើងមានគេហទំព័រច្រើនណាស់សម្រាប់ធ្វើការទិញអីវ៉ាន់អនឡាញមានទាំងក្នុងស្រុកនិងក្រៅស្រុកបាទមានច្រើនអញ្ចឹងគេហទំព័រហ្នឹងយើងហៅថា website បាទយើងប្រើថាគេហទំព័របាទហ្នឹងហើយអញ្ចឹងមេរៀនរបស់យើងហ្នឹងមានតែប៉ុណ្ណឹងហើយសង្ឃឹមថាពាក្យហ្នឹងនឹងអាចជួយទាំងអស់គ្នាបានយល់ច្រើនអំពីការទិញអីវ៉ាន់ទាំងនៅក្នុងហាងហើយនឹងទាំងនៅក្នុងអនឡាញបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយកុំភ្លេចចែករំលែកវីដេអូនេះទៅកាន់គ្នាយើងដែលកំពុងតែរៀនផងសម្រាប់អ្នកថ្មីជួយ subscribe អ្នកមួយផងហ្នឹងហើយខ្ញុំមានមេរៀនថ្មីជាច្រើនសម្រាប់ចែករំលែកជារៀងរាល់ថ្ងៃបាទអរគុណជួបគ្នានៅមេរៀនក្រោយបាយបាយ